លោកវ្ល៉ូឌីមៀសាលិនស្គីចុះទៅកាន់តំបន់ខឺសិនហើយបដិញ្ញាបណ្ដឹងរុស្ស៊ីចេញ២ទឹកដីកាន់កាប់ទាំងអស់ ប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky បានមកដល់ទីក្រុង Kherson កាលពីថ្ងៃទី14ខែកុម្ភៈដោយទទួលបានការស្វាគមន៍យ៉ាងកក់ក្តៅនៅក្នុងទីក្រុងទៅប្រមរំដោះបានខណៈដែលប្រជាពលរដ្ឋប្រមូលផ្តុំគ្នាដើម្បីបង្ហូតទ ung ចិត្តអ៊ុយក្រែនការដណ្ដើមបានតំបន់ Kherson មកវិញគឺជាជាជំនះដ៏ធំបំផុតដែលកងទ័ពអ៊ុយក្រែនសម្រាប់បានរហូតដល់ពេលនេះហើយលោក Volodymyr Zelensky បានបដិញ្ញាបណ្ដាច់រុស្ស៊ីចេញពីទឹកដីដែលកាន់កាប់ទាំងអោ លោកបាននិយាយទៀតថាយើងបានត្រៀមខ្លួនរួចជាស្រេចសម្រាប់សន្តិភាពប៉ុន្តែសន្តិភាពរបស់យើងសម្រាប់ប្រទេសរបស់យើងសម្រាប់ទឹកដីរបស់យើងយើងគោរពច្បាប់និងគោរពអធិបតេយ្យភាពរបស់ប្រទេសទាំងអស់ប៉ុន្តែឥឡូវនេះយើងកំពុងតែនិយាយអំពីប្រទេសរបស់យើងដូច្នេះហើយយើងកំពុងតែប្រឆាំងទៅនឹងការលុកលុយរបស់រុស្ស៊ី អមដោយអង្គរៈប្រដាប់អាវុធលោក Volodymyr Zelensky បានប្រាប់ក្រុមទីហានថាពូកេបានបញ្ហាឲ្យយើងឃើញថាវាមិនអាចទៅរួចទេក្នុងការសម្ឡັບអ៊ុយក្រែនបន្ទាប់មកលោកបានសម្ងំស្មាត់ដើម្បីគោរពដល់វិញ្ញាណអ្នកកាន់កងទ័ពដែលស្លាប់ក្នុងអមឡងពេលវាយលុកក្រោយពេលចាក់ចែងទីហានរុស្ស៊ីបានបិសោតុកទីក្រងបាក់បែកអាគីនិងហេដ្ឋារចនាសម្ព័ន្ធត្រូវបានបំផ្លាញហើយផ្លូវនានាពោពេញទៅដោយគ្រាប់មីន ស្ពានមួយគត់ដែលតបភ្ជាប់ទីក្រុង Kherson ទៅកាន់ទឹកដីដែលគ្រប់គ្រងដោយរុស្ស៊ីគឺត្រូវបានបំផ្លាញលោក Zelensky និយាយថាមុននេះអ៊ុយក្រែនបានប្រមូលផ្ដំនៃអុក្ឫទ្ធកម្មសង្គ្រាមយ៉ាងហោចណាស់400ដែលប្រព្រឹត្តដោយទាហានរុស្ស៊ីក្នុងអំឡុងពេលការកាប់ដំបានរបស់ពួកគេរួមទាំងការសម្ ldap និងការចាប់ពង្រត់ផងដែរនៅពេលថ្មីៗនេះលោក Volodymyr Zelensky បានប្រមៃដឹកនាំ G20 ថាសង្គ្រាមត្រូវតែបញ្ចប់ឥឡូវនេះ លោកប្រធានាធិបតីអ៊ុយក្រែន Volodymyr Zelensky បានប្រាប់មេដឹកនាំពិភពលោកនៅថ្ងៃប្រជុំកម្ពុល G20 លើកកោះបាលីថាសង្គ្រាមរបស់រុស្ស៊ីត្រូវតែបញ្ចប់នៅពេលនេះលោកក៏អង្គឲ្យបន្តកិច្ចព្រមព្រៀងនាំចិញ្ចឹមគ្រប់ធនយុទ្ធសាស្ត្រដ៏សំខាន់មួយដែលនឹងផុតកំណត់ក្នុងពេលឆាប់ៗនេះផងដែរលោក Volodymyr Zelensky បានបង្ហាញខ្លួនក្នុងសន្តរគមន៍តាមវីដេអូនៅចំពោះមុខថ្នាក់ដឹកនាំដែលប្រមូលផ្តុំគ្នាលើកោះប្រទេសឥណ្ឌូនេស៊ី មេដឹកនាំរុស្ស៊ីលោក Vladimir Putin ដែលជាសមាជិក G20 បានបដិសេធចូលរួមហើយបានបញ្ជូនរដ្ឋមន្ត្រីការបរទេសលោក Sergey Lavrov ជំនួសវិញនៅក្នុងសនតរកម្មលោក Zelensky បាននិយាយថាខ្ញុំជឿថាឥឡូវនេះគឺជាពេលវេលាដែលសង្គ្រាមបំផ្លិចបំផ្លាញរបស់រុស្ស៊ីត្រូវតែបញ្ចប់ លោកបានគូបញ្ជាអំពីយុទ្ធសាស្ត្រមួយចំនួនរួមទាំងការធានាដល់សុខភាពនៃក្លែរនិងអាហារការបញ្ចប់អរិភាពនិងការទប់ស្កាត់ការកើនឡើងនៃភាពតានតឹងផងដែរ